សួស្តីសួស្តីបងប្អូនទាំងអស់គ្នានេះការងារក្រៅម៉ោងណាលុយក្រៅម៉ោងរបស់ខ្ញុំបងប្អូនអ្នកឃើញអត់បងប្អូនណាត្រូវការអាចកំងបានពាក់ហើយត្រជាក់ត្រជុំបានដូចបំណងប៉ងអ្វីក៏បានដែរជឿហើយទទួលយកសុំមានតែ3យ៉ាងទេឲ្យជឿទទួលយកសុំដូចអ្នកលក់អញ្ចឹងណាឃើញទេអ្នកលក់ជឿថាជោគជ័យលៀបសំណាងបងប្អូនឃើញស្អាតទេនេះគឺថ្មសុទ្ធណាបងប្អូនថ្មសុទ្ធតែម្ដង មួយខ្សែត្រឹមតែចូលក្នុងខមមិនចង់ដឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នានេះ Seven Energy ហើយខាងនេះក្មេងៗគេស្រឡាញ់របៀបអញ្ចេះកូនក្មេងកូនក្មេងគេមិនស្រឡាញ់ដូចយើងទេអញ្ចឹងយើងធ្វើតម្រូវទៅតាមសេចក្តីស្រឡាញ់របស់ក្មេងៗនេះបងប្អូនឃើញទេហើយសូម្បីតែអ្នកលក់នេះមើលសក់ក្បាលចុះបងប្អូនអើយទំហិតមើលនេះអូគេមានដែរនេះឃើញអត់ស្អាតអត់ នេះណាអ្នកលក់ក៏គេមានដែរពាក់ឲ្យនឹងផើងផ្កាតែម្ដង ស្អាតណាស់បងប្អូនអើយអ្នកលក់អញ្ចឹងនេះការងារក្រៅម៉ោងបងប្អូនឥឡូវឆ្លៀតចាក់ទៀតឲ្យខ្ញុំអញ្ចឹងទេបងប្អូននៅ YouTube ស្រុកខ្មែរយើងគេរកលុយបានច្រើនណាស់ចឹងបងប្អូនព្យាយាមបើក account បង្កើត YouTube ខ្លះទៅបងប្អូនខ្ញុំចាប់ដើមបង្កើតតែទៅបានអ្នក Subscribe 225នាក់ហើយខ្ញុំនឹងព្យាយាមទៀតណាបងប្អូនហើយបើ Facebook វិញបានលុយច្រើនខ្លាំងណាស់5រៀល7រៀល11រៀលតាមធ្វើម៉េចសមត្ថភាពយើងបានប៉ុណ្ណេះយូរប៉ុណ្ណឹងបងប្អូនមើលសក់ខ្ញុំទៅមកធ្វើការរួចហើយខ្ញុំក៏ធ្វើម្ហូបធ្វើម្ហូបហើយហាត់ប្រាណទៀតសក់បានកុំប្រកាន់បងប្អូនចឹងបងប្អូនចង់បានអាចចូលក្នុង comment បានអានេះអត់មានមកទៀតទេតែលកំងទៀតបានមកទៀតអានេះចាក់បងប្អូនគ្នាអស់សិនអូខេចាឥឡូវទៀតចាក់ទៀតសិនបងប្អូនអាចកំងបានណាចង់បានជួយចុច Subscribe ម្នាក់មួយផងណាបងប្អូនណា Thank you for watching my video. ខ្ញុំមិនសូវជាជំនាញទេបងប្អូនប៉ុន្តែចេះតែចង់ធ្វើ YouTube ចង់ធ្វើ Facebook ចង់ធ្វើគ្រប់យ៉ាងឲ្យតែថាបានលុយតិចចរិតបងប្អូនធ្វើគ្រប់យ៉ាងអត់គេសួរខ្ញុំថាអត់ខ្ជិលទេមកពីធ្វើការទៅធ្វើការម៉ោង2ម៉ោង2មកវិញម៉ោង1ថ្ងៃធ្វើម្ហូបផងហាត់ប្រាណផងហើយចាក់ខ្សែមង្គលនឹងទៀតគេសួរខ្ញុំថាអត់ហត់ទេអីខ្ញុំថាណាមិនចេះហត់នោះមនុស្សតាប៉ិនធ្វើម៉េចជួយបានចេះតែសួរណាពេលយើងសួរលេងបានយើងមានឱកាសមកធ្វើទៀតត្រូវអត់បងប្អូនអញ្ចឹងយើងសួរបានយើងធ្វើទៅហើយទៅសួរបានយើងឈប់ធ្វើអាហ្នឹងគឺវាអញ្ចឹងកូនក្មេងយើងអត់បាច់ធ្វើធំពេកទេវងវាទូទូទៅកដៃនេះក៏ដៃកូនក្មេងទូទូបានចង់កូនក្មេងខ្លះវាចង់បានតែរបស់មនុស្សធំនេះណាអាម៉ូតទូទូវាស្រឡាញ់ទេណាវាចង់មកតែអាខ្សែធំធំអូខេនេះផ្កាចឹងបងប្អូនលើចាក់ទៅមួយទៀតចឹងអរគុណបងប្អូនទាំងអស់គ្នានៅក្នុង YouTube ជួយចុច Subscribe ម្នាក់មួយផងដល់ពេលស្អែកតាមទៀតហើយ bye bye.